មនុស្សច្រើនជាង 27,000 នាក់នៅភាគអេសាននៃប្រទេសចិនត្រូវបានជម្លៀសហើយរងចាក់រាប់រយកន្លែងបានផ្អាកដំណើរការខណៈដែលព្យុះទីហ្វុងជីមីនាំមកនៅភ្លៀងធ្លាក់យ៉ាងខ្លាំងនេះបើតាមការចេញផ្សាយនៃទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី27ខែកក្កដាឆ្នាំ2024សារព័ត៌មានស៊ិនហួរបានរាយការណ៍ថាភ្លៀងធ្លាក់ខ្លាំងធ្វើឲ្យទឹកនៅក្នុងអាងស្តុកជាង40កន្លែងនៅទូទាំងខេត្តឡាវនីងជន់ឡើងស្របពេលដែលតំបន់នេះគឺត្រូវបានព្យាករថានឹងមានភ្លៀងជោគជាំចាប់ពីព្រឹកថ្ងៃអាទិត្យនេះមកនៅក្នុងតំបន់រហូតដល់ថ្ងៃអង្គារសប្តាហ៍ក្រោយក្រុមហ៊ុនគីមីនិងរ៉ែរាប់រយកន្លែងនៅទូទាំងខេត្តបានផ្អាកប្រតិបត្តិការហើយអ្នកស្រុកនៅតំបន់ជុំវិញនោះត្រូវបានជម្លៀសចេញដោយសារតែហានិភ័យនៃទឹកជំនន់ក៏បញ្ជាក់ផងដែរថាព្យុះទីហ្វុងគីមីបានបោកបក់ទៅលើទីក្រុងនានានៅខេត្តហ្វូជៀនឆ្នេរសមុទ្ររបស់ប្រទេសចិនកាលពីថ្ងៃសុក្រសប្តាហ៍នេះជាមួយនឹងភ្លៀងធ្លាក់និងខ្យល់បក់ខ្លាំងខណៈដែលព្យុះដ៏មានអធិពលបំផុតប្រចាំឆ្នាំមួយនេះបន្តឈ្មោះពីឆ្នេរសមុទ្រភាគអាគ្នេយ៍ចូលទៅតំបន់មានប្រជាជនរស់នៅច្រើនកម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidee